កម្ពុជានិងប្រទេសចំនួន5ទៀតកំពុងទាញយកផលប្រេងឆៅនិងឧស្ម័នធម្មជាតិចំនួន54គម្រោងប្រទេសកម្ពុជានិងបណ្ដាប្រទេសចំនួន5ទៀតក្នុងតំបន់អាស៊ីអាគ្នេយ៍រំពឹងថានឹងមានគម្រោងសរុបចំនួន54នៃគម្រោងទាញយកប្រេងឆៅនិងឧស្ម័នធម្មជាតិដែលនឹងចាប់ផ្ដើមប្រតិបត្តិការនៅក្នុងប្រទេសចំនួន6ក្នុងអំឡុងឆ្នាំ2019-2025នេះបើយោងតាមរបាយការណ៍ចុងក្រោយប្រចាំឆមាសទី1របស់ក្រុមហ៊ុន Research and Market ដែលមូលដ្ឋាននៅក្នុងប្រទេសអេកឡង់ក្នុងចំណោមគម្រោងទាំងអស់នេះចំនួនគម្រោង25ត្រូវបានគ្រោងទុកដោយមានផែនការអភិវឌ្ឍដែលបានកំណត់ហើយគម្រោងចំនួន29ទៀតជាគម្រោងដែលបានប្រកាសនៅដំណាក់កាលដំបូងដោយពុំត្រូវបានសិក្សាហើយត្រូវបានគេរំពឹងថានឹងត្រូវបានអនុម័តសម្រាប់ការអភិវឌ្ឍនាពេលខាងមុខយោងតាមរបាយការណ៍របស់ក្រុមហ៊ុនខាងលើបានឲ្យដឹងផងដែរថាគម្រោងសំខាន់ៗនៅអាស៊ីអាគ្នេយ៍ទាំងនេះត្រូវបានគេរំពឹងថានឹងរួមចំណាយប្រហែល223,000បារ៉ែលក្នុងមួយថ្ងៃដែលផលិតកម្មប្រេងឆៅទូទាំងពិភពលោកនឹងប្រហែល 8,100 លានហ្វីតគូបក្នុងមួយថ្ងៃដល់ផលិតកម្មឧស្ម័នធម្មជាតិនៅលើពិភពលោកគិតត្រឹមឆ្នាំ2025ក្នុងចំណោមប្រតិបត្តិការក្រុមហ៊ុន Sapura Kenkana Energy Sarawa ក្រុមហ៊ុន Petronas និង Inispa នាំមកគេក្នុងប្រតិបត្តិការគម្រោងដែលបានគ្រោងទុកនិងប្រកាសក្នុងចំណោមបណ្ដាប្រទេសទាំង6ឥណ្ឌូនេស៊ីមានគម្រោងទាញយកប្រេងឆៅនិងឧស្ម័នធម្មជាតិច្រើនជាងគេបំផុតនាពេលខាងមុខដោយមាន13គម្រោងនឹងផែនការអភិវឌ្ឍនឹង14គម្រោងដែលបានប្រកាសនៅដំណាក់កាលដំបូងប្រទេសម៉ាឡេស៊ីដែលទទួលចំណាត់ថ្នាក់ទី2ដោយមានគម្រោងចំនួន9ក្នុងផែនការអភិវឌ្ឍនិងគម្រោង9ទៀតបានប្រកាសនៅដំណាក់កាលដំបូងប្រទេសវៀតណាមមានគម្រោងចំនួន6ដែលត្រូវបានគេរំពឹងថានឹងដំណើរការនៅឆ្នាំ2025ប្រទេសកម្ពុជាថៃនិងមីយ៉ាន់ម៉ាគឺជាប្រទេសនៅអាស៊ីអាគ្នេយ៍ដែលមានគម្រោងទាញយកប្រេងឆៅរៀងៗខ្លួននាពេលខាងមុខ